ស្ដីកូនៗទាំងគ្នាឥឡូវនេះកូនមើលទៅថ្ងៃនេះកូនចូលមេរៀនថ្មីតែម្ដងដូច្នេះកូនៗស្ដាប់ជាភាសាអង់គ្លេសនិងបកប្រែជាខ្មែរទាំងអស់គ្នាអូខេចឹងកូនមើលទៅ Unit 2 The Ploughing Ceremony Part 2មេរៀនទី2 The Ploughing Ceremony មានន័យថាពិធីបុណ្យច្រត់ព្រះនង្គ័ល Part 2ផ្នែកទី2ចឹងកូនកាលមុននោះកូនសិក្សាពី Part 1 ហើយតែថ្ងៃនេះកូនចូល Part 2 វិញតើ Part 1 និង Part 2 ខុសប្លែកគ្នានិងដូចគ្នាយ៉ាងដូចម្តេចខ្លះអូខេចឹងកូនមើលតទៀត Vocabulary ពាក្យសព្ទ Appoint verb តែងតាំងជាឬដំឡើងឋានៈជា The ស្ដេចមាឃ who is appointed by the king replaces him at the ploughing ceremony ចឹងកុំមើលមួយសិនណា The ស្ដេចមាឃបាទស្ដេចមាឃ who ជាឆ្នប់មានន័យថាដែល is appointed ត្រូវបានតែងតាំង by ដោយ the king ដោយព្រះមហាក្សត្រ replaces ដោយជំនួស him នេះគឺជំនួសឲ្យ king នេះណាជំនួសឲ្យព្រះមហាក្សត្រ at the ploughing ceremony នៅឯពិធីបុណ្យច្រត់ព្រះនង្គ័លអូខេចឹងក៏មើលឡើងវិញទាំងអស់ the សម្ដេចមាឃ who is appointed by the king replaces him at the ploughing ceremony មានន័យថាស្ដេចមាឃគឺត្រូវបានតែងតាំងដោយព្រះមហាក្សត្រ replaces ដោយជំនួសព្រះមហាក្សត្រ at នៅឯពិធីបុណ្យច្រត់ព្រះនង្គ័ល describe verb ពណ៌នារៀបរាប់ it's described in some writing at Angkor ចឹងក៏មើលមួយសិនណា it's គឺមកពីពាក្យ it is describe វាគឺត្រូវបានពណ៌នាចឹងក៏មើលនៅ it នេះជំនួសឲ្យ ceremony នេះ ploughing ceremony នេះមានន័យថាពិធីបុណ្យច្រត់ព្រះនង្គ័លគឺត្រូវបានពណ៌នា in នៅក្នុង some ខ្លះឬមួយចំនួន writing ការសរសេរ at នៅឯ Angkor នៅឯអង្គរចឹងក៏មើលទាំងអស់ it's described in some writing at Angkor វាមានន័យថាពិធីបុណ្យច្រត់ព្រះនង្គ័លគឺត្រូវបានរៀបរាប់នៅក្នុងការសរសេរខ្លះនៅឯអង្គរហើយក៏មើលខាងនេះទៀត express verb បង្ហាញសំដែង ideas about development of Cambodia are expressed by the king during it អូខេចឹងក៏មើលមួយសិនណា ideas គំនិតឬយោបល់ about អំពី development ការអភិវឌ្ឍ of របស់ Cambodia ប្រទេសកម្ពុជា are expressed គឺត្រូវបានបង្ហាញ by the king ដោយព្រះមហាក្សត្រ during អំឡុងពេល it នេះគឺជំនួសឲ្យ the ploughing ceremony ពិធីបុណ្យច្រត់ព្រះនង្គ័លចឹងក៏មើលទាំងអស់ ideas about development of Cambodia are expressed by the king during it គំនិតយោបល់មួយចំនួនអំពីការអភិវឌ្ឍរបស់ប្រទេសកម្ពុជាគឺត្រូវបានបង្ហាញដោយព្រះមហាក្សត្រអំឡុងពេលពិធីបុណ្យច្រត់ព្រះនង្គ័ល link verb ភ្ជាប់តភ្ជាប់ the king's link
with farmers in the writing at ankle chẳng có một sự nữa the king's Menetha king is linked ព្រះមហាក្សត្រត្រូវបានភ្ជាប់ with ជាមួយ farmers កសិករជាកសិករពីច្រើនណាឬក៏មួយចំនួន in នៅក្នុង writing ការសរសេរ at នៅឯ ankle នៅឯអង្គរចឹងក៏មើលទាំងអស់ the kings linked with farmers in the writing at ankle ព្រះមហាក្សត្រគឺត្រូវបានភ្ជាប់ជាមួយកសិករនៅក្នុងការសរសេរនៅឯអង្គរ type ស្មើនឹង kind ចំណោទមានន័យថាប្រភេទ three types of ceremony are held in Cambodia well ចឹងក៏មើលមួយសិនណា three by types ប្រភេទ of របស់ ceremony ពិធីបុណ្យ គឺ held ក៏មើល held នេះមកពី verb 1របស់គាត់គឺ hold ណាហើយ verb 2 held verb 3ក៏ held ដែរអញ្ចឹងគាត់ជា regular verb ណាត្រូវបានធ្វើឬក៏ត្រូវបានប្រារព្ធ in នៅក្នុង Cambodia ប្រទេសកម្ពុជា well យ៉ាងល្អប្រសើរអញ្ចឹងក៏មើលទាំងអស់ three types of ceremony are held in Cambodia well ពិធីបុណ្យចំនួន3ប្រភេទគឺត្រូវបានប្រារព្ធនៅក្នុងប្រទេសកម្ពុជាយ៉ាងល្អប្រសើរអូខេអញ្ចឹងក៏មើលណាសម្រាប់មេរៀនទី2នៅក្នុងមេរៀនថ្មីនេះកូននឹងដឹងពីពិធីបុណ្យច្រត់ពេញកផ្នែកទី2ហើយកូននឹងដឹងពីថ្មីមួយចំនួនព្រមទាំងកូនដឹងពីនៅពេលនេះកូននឹងដឹងពីវេយ្យាករណ៍ទៀតគឺអំពី present passive ហើយកូននឹងដឹងបន្ថែមទៀតកូននឹងទៅចូលរួមអានអត្ថបទជាមួយឈើទៅកូននឹងដឹងពីថ្មីខ្លះទៀតនិងប្រយោគបន្ថែមទៀតឈើនឹងជួយសម្រួលកូននៅទីនោះទាំងអស់គ្នាណា Okay, thank you so much everyone. Bye bye, lucky and successful together.